ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាជំរាបដល់ផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្តបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាស្វីតក្រៅឆាកមិនគ្រប់ជាឌីវីតនិងទេពបុព្រឹកទៅស្វីតដល់លើឆាកទៀតចាលោកអ្នកពិតជាបានដឹងហើយថាស្នេហារបស់តារាចម្រៀងរ៉េបជាឌីវីតនិងកញ្ញាទេពបុព្រឹកដែលជារាជនីកំពូលខាងតុបតែងខ្លួនប្លែកផ្លែបែបទាន់សម័យបរទេសគឺកញ្ញាទេពបុព្រឹកជាគូស្នេហ៍នឹងគ្នាអស់រយៈពេលជាយូរយារណាស់មកហើយតែមិនទាន់លេចលឺដំណឹងរៀបការឡើយប៉ុន្តែក្រៅឆាកនិងលើឆាកគឺស្វីតខ្លាំងណាស់ដើម្បីឲ្យជ្រាបកាន់តែច្បាស់ក៏ដូចជាបានទស្សនានៅកម្រងរូបភាពរបស់កញ្ញាទេពបុព្រឹកនិងលោកជាឌីវីតស្វីតជាមួយគ្នាកម្រិតណានោះសូមប្រិយមិត្តតាមដានជាមួយនឹងអត្តបទ Channel យើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តចុចSubscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីមុនគេបង្អស់ផងដែរពី Channel យើងខ្ញុំចា៎ទំនាក់ទំនងស្នេហារបស់លោកជាដេវីតនិងកញ្ញាទេពបព្រឹកត្រូវបានអ្នកគាំទ្រជាច្រើនសង្កេតឃើញថាកាន់តែមានភាពផ្អែមល្ហែមខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃមិនថានៅក្រៅឆាកនិងនៅលើឆាកជាពិសេសនៅក្នុងបណ្ដាញសង្គម Facebook របស់ពួកគេផ្ទាល់ជាក់ស្ដែងដោយសារតែសកម្មភាពដ៏ស្វីតស្អិតរមួតនិងភាពផ្អែមល្ហែមបានធ្វើឲ្យមហាជនមិនតិចអ្នកទេដែលលើកសរសើរអំពីចំណងស្នេហាដ៏រឹងមាំរបស់គូស្នេហ៍តារាចម្រៀងមួយគូនេះអ្វីដែលធ្វើឲ្យប្រិយមិត្តភ្ញាក់ផ្អើលកាន់តែខ្លាំងនោះគឺនៅក្នុងថ្ងៃប្រគំតន្ត្រីមួយលោកជាឌីវីតបានធ្វើឲ្យកញ្ញាទេពបព្រឹកអៀនឡើងចង់រុញខ្លួននៅលើឆាកមុខទស្សនិកជនជាច្រើនប្រុសជាឌីវីតបានបង្ហាញកាយវិការអបយ៉ាងស្អិតនៅលើឆាកប្រគំតន្ត្រីដោយមិនខ្វល់ពីអ្វីទាំងអស់មើលទៅពិតជាកក់ក្ដៅខ្លាំងណាស់ក្នុងសកម្មភាពបែបនេះដែរពិតជាបានបង្ហាញអំពីក្តីស្រឡាញ់របស់លោកជាឌីវីតចំពោះកញ្ញាទេពបព្រឹកជាខ្លាំងនឹងជានឹងនេះគឺជាកាយវិការចង់បង្ហាញទៅដល់មហាជនគ្រប់គ្នាផងដែរសូមបញ្ជាក់ថាគូស្នេហ៍ដ៏ស្អិតរមួតនឹងចំណងស្នេហ៍រឹងមាំមួយគូនេះគឺមិនតិចឆ្នាំឡើយគឺគាត់ស្រឡាញ់គ្នាជាយូរឆ្នាំមកហើយថែមទាំងតែងតែបង្ហោះភាពស្វីតស្វីតនឹងការផ្អែមល្ហែមសប្រាយដាក់គ្នាជាញឹកញាប់ដូចជាទិញគ្រឿងអលង្ការពេជ្រមានតម្លៃរាប់ម៉ឺនដុល្លារជូនទេពបព្រឹកនិងសប្រាយថ្ងៃខួបកំណើតរបស់ទេពបព្រឹកនាំទៅលេងនៅកោះដែលទេពបព្រឹកគេងស្រមៃជាយូរនោះចា៎ដូច្នេះរឿងរ៉ាវតាក់ទងទៅនឹងលោកជាដេវីតនិងកញ្ញាទេពបព្រឹកគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នេះខ្ញុំទៀតសូមប្រិយមិត្តជួយSubscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា